RFI. La radio du monde. La radio du monde. នៅពេលដែលពួកខ្មែរក្រហមបណ្ដេញប្រជាជនចេញពីទីក្រុងភ្នំពេញនិងពីទីក្រុងនានាឲ្យចេញឆ្ពោះទៅទីជនបទយ៉ាងពពាក់ពពូននៅក្នុងទីក្រុងភ្នំពេញឯណេះអ្នកដឹកនាំរបបសាធារណរដ្ឋខ្មែរមួយចំនួនរត់ទៅសុំជ្រកកោននៅស្ថានទូតបារាំងប៉ុន្តែជាការឥតប្រយោជន៍ព្រោះពួកខ្មែរក្រហមដែលជាអ្នកស្នេហាជាតិមហាលោតផ្លោះមហាអស្ចារ្យហើយជាអ្នកដែលស្អប់ជនបរទេសជាពិសេសជនជាតិស្បែកសមិនទទួលស្គាល់បេសកកម្មទូតអ្វីទាំងអស់អ្នកអង្គម្ចាស់ស៊ីសវត្តសេរីមតៈដែលបានទៅសុំជ្រកកោននៅស្ថានទូតបារាំងក៏ពុំបានទទួលសិទ្ធិជ្រកកោនដែរព្រោះស្ថានទូតពុំដឹងត្រូវចាត់ការបែបណាណាមួយខ្លាចពួកអាវខ្មៅទាំងនោះបាញ់ទៅលើស្ថានទូតណាមួយខ្លាចខុសឆ្គងការទូតព្រោះនៅពេលនោះប្រទេសបារាំងក្រោមការដឹកនាំរបស់លោកជីស្កាដេស្តាគាំទ្រសម្ដេចនរោត្តមសីហនុដែលគេគិតជាទូទៅថាជាអ្នកដឹកនាំរបស់ពួកខ្មែរក្រហមដូចនេះគេមិនអាចទទួលឲ្យអ្នកដឹកនាំរបបសាធារណរដ្ឋខ្មែរជ្រកកោននៅក្នុងស្ថានទូតបានទេមុននឹងត្រូវពួកខ្មែរក្រហមអូសយកទៅប្រហារជីវិតអ្នកអង្គម្ចាស់ស៊ីសូវ៉ាត់សេរីមតៈដែលពំប្រមរត់ចេញពីស្រុកនៅពេលមុនការរលំរលាយនៃរបបសាធារណរដ្ឋខ្មែរបាននិយាយសារភាពថាក្នុងមួយជីវិតខ្ញុំនេះខ្ញុំមានកំហុសតែមួយគត់គឺជឿទៅលើសហរដ្ឋអាមេរិកពួកខ្មែរក្រហមបានបន្ថែមថាមិនមែនតែសហរដ្ឋអាមេរិកប៉ុណ្ណោះទេអ្នកណាទៀតក៏មិនត្រូវជឿដែរដូចជានៅក្នុងពេលនេះជាដើមអ្នកអង្គម្ចាស់បានឃើញស្រាប់ហើយអ្នកដឹកនាំសាធារណរដ្ឋខ្មែរមួយចំនួនទៀតដូចជាលោកឡុងបូរ៉េតលោកអឿនណុនដែលជាប្អូនរបស់លោកសេនាប្រមុខអឿនណុលហើយជាមិត្តរួមថ្នាក់របស់ខៀវសំផនក៏បានត្រូវពួកខ្មែរក្រហមយកទៅប្រហារជីវិតចោលដែរសូមបញ្ជាក់ថាគឺលោកឡុនណុននេះហើយដែលជាអ្នកជួយទំនុកបម្រុងសាលាឯកជនចម្រើនវិជានៅកម្ពុជាបុត្រដែលជាសម្បុករបស់ពួកខ្មែរក្រហមកាលពីពេលតស៊ូរបស់ពួកគេនៅក្នុងទីក្រុងភ្នំពេញនៅក្នុងស្ថានទូតបារាំងនៅពេលនោះមានការច្របូកច្របល់មួយយ៉ាងធំនារីខ្មែរដែលមានប្តីបារាំងត្រូវពួកខ្មែរក្រហមអនុញ្ញាតឲ្យទៅនៅក្នុងស្ថានទូតរីឯខ្មែរដែលមានប្រពន្ធបារាំងត្រូវចេញពីស្ថានទូតទាំងអស់ពួកខ្មែរក្រហមប្រមានលោកអនុកុងស៊ឺបារាំងថាបើមិនព្រមប្រគល់ជនជាតិខ្មែរទាំងនោះទេពួកគេនឹងបាញ់លោកអនុកុងស៊ឺចោលតែម្ដងព្រោះពួកគេឥតខ្លាចឥតរណោបនឹងជនបរទេសណាដែលថិតនៅលើទឹកដីខ្មែរទេThank you.
នៅពេលដែលព្រឹត្តិការណ៍ដ៏ចម្រែកនេះកើតមានឡើងនៅក្នុងពិភពលោកទាំងមូលគ្មានអ្នកណាជឿថាមានរឿងបែបនេះទេបើគំតែមានជនជាតិបារាំងខ្លះដូចជាប៉ែកំពង់ស៊ូជាដើមស្ថិតនៅក្នុងប្រទេសកម្ពុជារហូតដល់ពេលចុងក្រោយបង្អស់ពិភពលោកទាំងមូលក៏មិនអាចជឿបានដែរប៉ែកំពង់ស៊ូដែលពេលមកដល់ប្រទេសបារាំងបាននិពន្ធសៀវភៅមួយមានចំណងជើងថា Cambodge Année Zéro បានរៀបរាប់អំពីព្រឹត្តិការណ៍នេះយ៉ាងពិតស្ដានៅក្នុងប្រទេសកម្ពុជានៅពេលនោះគេចោទសួរថាហេតុដូចម្តេចបានជាពួកខ្មែរក្រហមធ្វើបែបនេះហើយប្រកាន់អកប្បកិរិយាបែបនេះហេតុដូចម្តេចបានជាគេស្អប់អ្នកនៅទីក្រុងដោយថ្នាក់នេះចំពោះពួកខ្មែរក្រហមគេឥតពិបាកឆ្លើយទេព្រោះចំពោះពួកគេអ្នកនៅទីក្រុងសុទ្ធតែជាពួកពុករលួយជាអ្នកលក់ខ្លួនឲ្យបរទេសទាំងអស់ហើយដើម្បីកសាងសង្គមមួយថ្មីទៀតដែលមានលក្ខណៈស្អាតស្អំមានសេចក្តីស្នេហាជាតិយ៉ាងមោះមុតពួកគេត្រូវតែធ្វើដូច្នេះសំកត់សំកល់ថាកាលណាផលប្រយោជន៍ឬអំណាចរបស់គេត្រូវប៉ះពាល់អ្នកដឹកនាំខ្មែរមួយចំនួនក៏តែងតែនិយាយបែបនេះដែរទោះបីតាមការពិតទៅជាតិទាំងមូលដែលគេតាំងខ្លួនថាជាអ្នកតំណាងនោះបានត្រូវបង្រួមមកត្រឹមបព្វពួករបស់គេក៏ដោយជាក់ស្ដែងគេសង្កេតឃើញថាដោយសំអាងទៅលើហេតុផលទាំងនោះអ្នកដឹកនាំខ្លះធ្វើបាបសង្កត់សង្កិនប្រជាជនឯងប្រហាក់ប្រហែលនឹងកើពីចំនួនអាណានិគមនិយមដែរអាណានិគមនិយមបែបចុងក្រោយនេះមានលក្ខណៈធ្ងន់ធ្ងរណាស់ព្រោះថាក្រនៅតែក្រគ្មានចំណេះវិជ្ជានៅតែគ្មានចំណេះវិជ្ជាដដែលសម្រាប់ជំរួចទៅបរទេសចូលមកតាមទ្វារក្រោយយ៉ាងពពាក់ពពូនចំពោះករណីខ្មែរក្រហមវិញវប្បធម៌ជាតិវប្បធម៌បរទេសទាំងអស់បានត្រូវរំលងចោលហើយបានត្រូវបង្រួមមកត្រឹមការតស៊ូវណ្ណៈតែប៉ុណ្ណោះដោយអស់ពេលវេលាខ្ញុំសូមស្ទះត្រឹមនេះសិនចុះនៅសប្តាហ៍ក្រោយខ្ញុំនឹងរៀបរាប់អំពីដំណាក់កាលប្រវត្តិសាស្ត្រខ្មែរនេះបន្តទៅទៀត